រុស្ស៊ីត្រៀមប្រើប្រព័ន្ធខែលការពារដែនអាកាសចំនួនចុងក្រោយបង្អស់នៅអ៊ុយក្រែនសរុបកុំព្យូទ័រមានលក់កុំព្យូទ័រគ្រប់ប្រភេទថ្មីនិងមួយទឹក laptop desktop all in one printer ហើយនិងសម្ភារៈកុំព្យូទ័រគ្រប់ប្រភេទជាមួយនិងសេវាកម្មជួសជុលទំនាក់ទំនង 092 និង 093 97 97 08 បើយោងតាមប្រភពព័ត៌មានមួយបានប្រាប់ឲ្យដឹងថាប្រព័ន្ធខែលការពារដែនអាកាសចំនួនចុងក្រោយបង្អស់របស់រុស្ស៊ីនឹងត្រូវដាក់ប្រើប្រាស់ដើម្បីបំពេញបន្ថែមនៅក្នុងតំបន់ប្រណបត្តិការសឹកក្នុងប្រទេសអ៊ុយក្រែនក្នុងពេលឆាប់ៗនេះប្រភពបាននិយាយថាប្រព័ន្ធបែបនេះនឹងអាចបាញ់ប្រហារលើយន្តហោះដ្រូននិងកំជ្រួចមីស៊ីលដែលបាញ់ដោយពួកសកម្មប្រយុទ្ធអ៊ុយក្រែនរួមទាំងប្រព័ន្ធហ៊ីម៉ាស់របស់អាមេរិកផង
ราบไอ้ดังติดหาประเทศรัสเซียกรุงหนึ่งสารบอมปราบปราประปวนได้บอมเปียดได้มิสิลขนาดโต้ในขนงดับบอลปรนบัดกาปิเซสสำหรับบอมพลัดบอมพลายยุนฮอตรอนหนึ่งประปวนมิสิลเจดามกู้บัญชาท่าประปวนกาเปียดได้นักการไม่ระบอมรัสเซียอาจับกูได้จำไงจัดสปรัมกิโลเมตรขณะวิ่งกำนัดกูได้ยุนฮอตรอนในจำไงไงเจียงจำนวนมุนหอยเมียนเปียหุมุกเงียขนงกาตามนานกูได้នឹងរ៉ាដាន้อมមីស៊ីលផងដែរសរុបកុំព្យូទ័រមានលក់កុំព្យូទ័រគ្រប់ប្រភេទថ្មីនិងមួយទឹក laptop desktop all in one printer ហើយនិងសម្ភារៈកុំព្យូទ័រគ្រប់ប្រភេទជាមួយនឹងសេវាកម្មជួសជុលតំណែងតំណង092និង093 97 97 08